ភ្នំតាម៉ៅមិនត្រឹមតែមានសត្វដែលគេអភិរក្សតែប៉ុណ្ណោះទេហើយក៏មានប្រាសាទពីរទៀតដែលពុកម៉ែបងប្អូនតែងតែទៅហួសមករំលងចង់ដឹងអត់ថាប្រាសាទពីរនោះគឺជាប្រាសាទអ្វីកុំភ្លេចទស្សនាវីដេអូនេះទាំងអស់គ្នាមុននឹងចូលវីដេអូនេះសម្រាប់ពុកម៉ែបងប្អូនដែលចង់បានម៉ូតូដែលមានគុណភាពកុំភ្លេចហាងម៉ូតូមេតាគឺជាហាងម៉ូតូដែលមានលក់ម៉ូតូជាច្រើនមិនថាពុកម៉ែបងប្អូនចង់ទិញដាច់បងរំលោះវាយដូរទេហាងម៉ូតូមេតាទំនុកចិត្តខ្ពស់សេវាកម្មល្អជាទូទៅពុកម៉ែបងប្អូនអរគ្នាទៅលេងភ្នំតាម៉ៅគឺគោលដៅគឺទៅមើលសត្វព្រៃដែលគេអភិរក្សនៅទីនោះគឺមានច្រើនមែនទែនតែពុកម៉ែបងប្អូនតែងតែទៅហួសមករំលងពីប្រាសាទពីរដែលមានឈ្មោះថាប្រាសាទភ្នំតាម៉ៅនិងប្រាសាទថ្មដោះថ្ងៃនេះខ្ញុំសូមណែនាំពុកម៉ែបងប្អូនឲ្យទៅស្គាល់ប្រាសាទថ្មដោះដោយសារតែប្រាសាទថ្មដោះដែលមានរូបរាងនៅរចនាបថអីនៅបែបច្រើនជាងប្រាសាទភ្នំតាម៉ៅព្រោះដោយសារប្រាសាទថ្មដោះគឺពីឯកាជាងគេបន្តិចព្រោះដោយសារនៅលើកំពូលភ្នំប៉ុន្តែប្រាសាទថ្មដោះនេះគឺហុំព័ទ្ធទៅដល់ព្រៃហើយនឹងថ្មធំៗណាអញ្ចឹងប្រាសាទថ្មដោះនេះគឺយើងហួរអំពីផ្លូវចូលទៅកាន់សួនសត្វតែបន្តិចទេប្រហែលជា300ម៉ែត្រពុកម៉ែបងប្អូនអាចស៊ូគេទៅថាចង់ទៅឡើងប្រាសាទថ្មដោះហើយប្រាសាទថ្មដោះនេះដែរគឺកសាងឡើងដោយព្រះបាទសូរ្យវរ្ម័នទី1និងព្រះបាទអូតេទិតវរ្ម័នទី2ក្នុងសតវត្សទី11ដើម្បីឧទ្ទិសថ្វាយទៅដល់ព្រហ្មញ្ញសាសនាក្នុងរចនាបថបែបឃ្លាំងហើយប្រាសាទនេះដែរគឺសន្ធិដ្ឋនៅទីតាំងភូមិត្រពាំងសាបឃុំត្រពាំងសាបស្រុកបាត់ទីខេត្តតាកែវអញ្ចឹងពុកម៉ែបងប្អូនដែលទៅលេងសួនសត្វភ្នំតាម៉ៅគឺមិនគួររំលងទេព្រោះប្រាសាទនេះគឺជាប្រាសាទមួយដែលមានអាយុកាលគឺមិនក្រោម1000ឆ្នាំនោះឡើយដែលជាប្រាសាទមួយដែលសន្ធិដ្ឋនៅលើកំពូលភ្នំហើយនឹងប្រាសាទមួយដែលពុកម៉ែបងប្អូនមិនសូវជាមានការចាប់អារម្មណ៍ទេហើយប្រាសាទនេះដែរគឺយើងមើលទៅមានការបាក់បែករៀងច្រើនដែរព្រោះដោយសារតែផ្តែរនឹងហោជាងគឺបានធ្លាក់ចុះមកដល់ដីហើយខាងក្នុងប្រាសាទគឺយើងមានឃើញរូបព្រះពុទ្ធរូបជាច្រើនអង្គនិងរូបបរមាជាច្រើននៅក្នុងប្រាសាទថ្មដោះដោយពុកម៉ែបងប្អូនមិនថាមកពីទីជិតឬក៏ទីឆ្ងាយទេតែងតែគោរពបូជាច្រើនជាងប្រាសាទភ្នំតាម៉ៅទៀតហើយនិយាយពីទេសភាពនៅជុំវិញប្រាសាទនេះគឺយើងអាចគយគន់ទៅឃើញថ្មធំៗជាច្រើនដុំដែលទម្រាបជួរជុំវិញនៃប្រាសាទអញ្ចឹងពុកម៉ែបងប្អូនដែលទៅលេងសួនសត្វភ្នំតាម៉ៅគួរតែឡើងទៅប្រាសាទថ្មដោះនេះផងដែរអញ្ចឹងវីដេអូពូនេះខ្មៅគឺមានតែប៉ុណ្្នឹងទេជួបគ្នាវីដេអូក្រោយបាយបាយ